បទសន្និបាតរបស់លោកដាច់ដលៃជាសេដ្ឋកជនទៅលើការປາປ្រាស់ប្រព័ន្ធបច្ចេកវិទ្យាទៅពេលបច្ចុប្បន្នសម្រាប់ប្រជាពលរដ្ឋកម្ពុជារបស់យើងគឺការតែមានភាពវៃឆ្លាតដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាជនក៏ដូចជាការបំពេញបែបបទទៅលើការងាររដ្ឋបាលនិងការផ្តល់សេវាមួយចំនួនជូនដល់ប្រជាពលរដ្ឋ នៃការប្រាស្រ័យក្នុងប្រព័ន្ធបច្ចេកវិទ្យាឌីជីថលនេះនៅថ្ងៃនេះដែរអាយ៉ាដាមអភិសន្តិបណ្ឌិតសសខែបានអញ្ជើញប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការនៅប្រព័ន្ធទូទាត់វិក័យប័ត្រនឹងការដាក់ឲ្យអនុវត្តសាក់លបងការវិធីព័ត៌មានវិទ្យាសម្រាប់ទទួលពាក្យស្នើសុំនិងផ្តល់សេវារដ្ឋបាលតាមប្រព័ន្ធអនឡាញនៅអង្គភាពច្រកចែងចូលតែមួយគ្រប់រាជដែនខេត្ត ក្នុងពិធីនោះអាយ៉ាដំអភិសន្តិបណ្ឌិតសោសុខឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថាការដាក់ឲ្យអនុវត្តជាផ្លូវការនៅប្រព័ន្ធទូតតវិកាយប័តសម្រាប់ពេលនេះនិងការដាក់ឲ្យអនុវត្តស័ក្តិលបងសម្រាប់ការវិទ្យាពលដើមវិជ្ជានៃការទៅទស្សនាសំនិងផ្តល់សេវារដ្ឋាភិបាលតាមប្រព័ន្ធអនឡាញនៅអង្គភាពច្រកចញ្ចោលតែមួយរាជធានីខេត្ត គឺជាសម្បត្តិផលថ្មីមួយទៀតនៅក្នុងការធ្វើកម្ពៃតម្រង់វិមជ្ឈការនិងវិសហមជ្ឈការរបស់រដ្ឋរដ្ឋាភិបាលក្នុងការបន្តពង្រឹងនិងលើកកម្ពស់នូវគុណភាពប្រសិទ្ធភាពនៃការផ្តល់សេវាសាធារណៈជាពិសេសការផ្តល់សេវារដ្ឋបាលតាមរយៈប្រព័ន្ធឌីជីថលដើម្បីជំរុញប្រសិទ្ធភាពនៃការផ្តល់ភារកិច្ចសរសេរជូនដល់ប្រជាជនក្នុងការស្នើសុំសេវារដ្ឋបាលឲ្យកាន់តែរហ័សតម្លាភាព គណៈពិភពស្របតាមគោលការណ៍ស្តង់ដារបែបបទនិងនីតិវិធីនៃការផ្តល់សេវាតាមយន្តការជ្រ Ọ ចចិញ្ចូវតែមួយអគ្គរមអាភិសន្តិបណ្ឌិតបានបញ្ថែមថារាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំប្រកបដោយភាពឆ្លិះវៃរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានបដិញ្ញាជិតគពុខ្នាយនយោបាយយ៉ាងមុតមមខណៈការបន្តជំរុញកិច្ចដំណើរការគណៈតម្រងវិមជ្ឈការនិងវិសហមជ្ឈការឲ្យមានការវិវត្តទៅមុខ ដោយផ្ដោតជាសំខាន់ទៅលើការជំរុញការអនុវត្តមុខងារនិងធនធានដែលបានផ្ទេរទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិឲ្យកាន់តែមានប្រសិទ្ធភាពគុណភាពខ្ពស់ឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាជនជាពិសេសការប្រប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាឌីជីថលក្នុងការគ្រប់គ្រងការងាររដ្ឋបាលនិងការផ្តល់សេវាជូនប្រជាជន អាចារ្យបានបន្តទៀតថាដើម្បីកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចេរភាពសម្ដៅកសាងមរតកគ្រឹះឈ្មោះទៅសម្រាប់បាននៅចាក់ខោបិស័យកម្ពុជាឆ្នាំ2050ដែលជាស្នូលនៃយុទ្ធសាស្ត្របัญចកោនបានកំណត់យកអត្តវិភាកគន្លឹះចំនួន5គឺមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាក្នុងចំណោមអត្តវិភាកគន្លឹះទាំង5នេះបច្ចេកវិទ្យាឌីជីថលគឺជាអត្តវិភាកគន្លឹះថ្មីមួយទៀតនៅក្នុងយុទ្ធសាស្ត្របัญចកោនទី5របស់រាជរដ្ឋាភិបាល ការរៀបចំប្រព័ន្ធទួតតួតវិកាយប័តនិងអនវត្តការវិធិព័ត៌មានវិទ្យាសម្រាប់ទទួលពិាសនាសុំនិងផ្តល់សេវារដ្ឋបាលតាមប្រព័ន្ធអនឡាញនៅអង្គភាពច្រកចេញចូលតែមួយនៃរដ្ឋបាលរាជធានីខេត្តដែលយើងកំពុងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនេះគឺជាការរួមចំណែកជាជំហានជំហានក្នុងការអនុវត្តបច្ចកោនទី5របស់រាជរដ្ឋាភិបាលបច្ចេកវិទ្យាឌីជីថលគឺជាអង្គភាពគន្លឹះថ្មីមួយនៅក្នុងបច្ចកោនទី5 ដែលបដោតជាសំខាន់ទៅលើការកសាងនិងការអភិវឌ្ឍធារជ្ជនាសម្បនឌីជីថលអរិយរមសុប្រាថ្នាដែលជាអក្ដញ្ញូនៃអក្ដញ្ញូកឋានរដ្ឋបាលបានបញ្ជាក់ថាអង្គភាពច្រកចិញ្ចោលតែមួយនៃរដ្ឋបាលរិទ្ធនីខេតត្រូវបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការកាលពីថ្ងៃ22ខែមករាឆ្នាំ2020ក្រោមអធិបតីភាពរបស់សម្ដេចក្លាហាុម អបអរជាមន្ត្រីសខេងដែលជាអតីតរដ្ឋមន្ត្រីក្រសួងហបតី